ទេវតាទាំងអស់ដែលមានអាយុកាលយូរអង្វែងនៅក្នុងទីនេះគឺជាទិដ្ឋភាពនៅមកកតដែលមើលទៅស្រស់ស្អាតមានទាំងរូបជាតិស្រស់ខៀវខ្ចីហើយនឹងមានព្រះពុទ្ធបដិមានិងបីជាការបូជានិងគោរពរំលឹកនឹកគុណហើយនេះគឺជាទិដ្ឋភាព មកកតដែលថាត់នៅក្នុងវត្តចង្វត់នេះនៅមានការក៏ដូចជាដើមឈើច្រើនដែលយើងដាំបានជាម្លប់នៅជុំវិញកតក៏ដូចជានៅក្នុងទីវត្តអារាមទាំងមូល ដែលយើងតែដាំនៅកូនឈើក៏ដូចជាអភិរិយឈើនិងអុយគង់វងបានល្អប្រសើរផងដែរ